channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តហួសថ្លែងលេនីខ្វាន់ក្រោយទីតែងខ្លួនសាមញ្ញបាត់មុខដើរផ្សារក៏ស្រាប់តែជួបរឿងស្មានមិនដល់ដែលសង្គមបានមើលរំលងលេនីខ្វាន់ជាតារាសម្ដែងដ៏មានប្រជាប្រិយភាពមានសម្រស់ស្រស់ស្អាតសាច់សខ្ចីប្រិយមិត្តនិងមហាជនជាច្រើនប្រកាសជាបានស្គាល់ច្បាស់រួចមកហើយដោយនាងតែងតែបានចូលរួមកិច្ចការងារមនុស្សធម៌ជាច្រើននៅក្នុងសង្គមនិងជាពិសេសតែងតែជួយទៅដល់ប្រជាពលរដ្ឋមួយចំនួនដែលទទួលរងនៅការលំបាកខ្វះខាតជាដើមនោះដោយឡែកនៅមុននេះបន្តិចតាមរយៈគណនី Facebook Page របស់ Denny Khwan បានបង្ហោះនៅរឿងដ៏ស្មានមិនដល់មួយដែលនាងបានតែងខ្លួនបែបលក្ខណៈសាមញ្ញដើរតាមផ្សារស្រាប់តែនាងទទួលបានអារម្មណ៍ថានៅហាក់បីដូចជាមិនមានការស្វាគមន៍ក៏ដូចជាការអើពើពីអ្នកលក់ដូរមួយចំនួនសោះទើបតារាស្រីរូបនេះក៏បានរៀបរាប់ថាថ្ងៃនេះខ្ញុំបានដើរផ្សារពីកន្លែងដោយស្លៀកពាក្យបែបនេះហើយក៏បានឲ្យខ្ញុំដឹងច្បាស់ថាសង្គមយើងរាល់ថ្ងៃពិតជាមើលមនុស្សតែសម្បកក្រៅមែនហាងខ្លះខ្ញុំចូលទិញខ្ញុំសួរ10ម៉ាត់ធ្វើមិនដឹងនិយាយឲ្យចំទៅសឹងតែមិនស្ដីរកខ្ញុំផងព្រោះគិតថាខ្ញុំប្រហែលជាគ្មានសមត្ថភាពទិញនេះហើយមនុស្សយើងសពថ្ងៃនេះពាក្យចុងក្រោយរបស់ខ្ញុំសូមផ្ដាំទៅអ្នកលក់មួយចំនួនថារៀនឲ្យតម្លៃអ្នកទិញខ្លះទៅព្រោះពេលខ្លះអ្នកដែលស្លៀកពាក់អាវមិនអាវខោមិនខោគឺមិនប្រកាសថាអត់លុយទិញនោះទេហើយអ្នកខ្លះស្លៀកពាក់ហើយស៊ូក៏មិនប្រកាសថាមានលុយទិញដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា